ហើយជាបោះឆ្នោតហើយបងបងស្គាល់គ្នានៅខាងអាយនឹងគាត់ជួយខាត់ជួយខាត់នៅឡៃលៀនម៉ូតូហ្នឹងទៅហើយក៏ចាប់បានហើយប្រគល់ឲ្យបងព្រៃផ្លាត់សរសៃកសិករបំបត្តិការឈឺចុករួយតាមសម្លាក់បំបត្តិការឈឺចុកចាប់តាមសាច់ដុំជួយដុតរំលាយឈាមនិងខ្លាញ់កកប្រឆាំងនឹងការរលាកសម្លាក់បំបត្តិការហើមចាក់សោកម៉ូតូសុបុលលិចលៀងម៉ូតូ3ថ្ងៃចោលលុយម៉ូតូទេបងយកគេយកជាលៀងឲ្យគេឃើញខ្ចៅច្រេះគេជួយបាញ់ច្រេះឲ្យទៀតសាអោចារគាត់ស្អាតដែរបាទស្អាតដែរបាទព្រោះខ្ញុំមានភ័យអូស្បស្បែកអស់លីតែស្រាក់លេដោះទេដោះទេបងទុកមកស្អាតឲ្យយើងបាទកាលហ្នឹងណាគេចាប់ឲ្យបងនិយាយតាមទៅមកពេលនេះខ្ញុំហៅគណៈបកហៅគណៈបកឲ្យខ្ញុំទុកម៉ូតូនៅមុខសាលាបនហើយជួយជូនឯបានចាស់ចាស់ទុកលើសាលាបនអញ្ចឹងហើយពេញដកសោម៉ូតូនឹកឃើញអាចារ្យចាស់នៅគាត់នៅក្នុងភូមិហ្នឹងបាទតទៅវាជិះម៉ូតូមកម៉ូតូវាអត់សាំងហើយខ្ញុំម៉ូតូខ្ញុំប្របាទហើយចាស់ចាស់ក៏អត់ចាប់អារម្មណ៍ទេបាទជិះ20នាទីមកខ្ញុំចុះមកក្រុមស្មារតីខ្ញុំជិះទៅផ្ទះដល់ដើរទៅផ្ទះសួរអូនទៅអូនថាបានជិះផងហើយក៏បាទជិះកន្លះម៉ោងឈរតាមទៅសួរគេទៅវាថាជិះកាត់ទៅតាមទៅឡើងទៅកំពង់ចាមបាទហើយដល់ពេលផុសទៅមានបងប្អូនដល់ពេលខ្ញុំផុសទៅមានបងប្អូនខ្លះក៏ជួយជាជួយតតគ្នាទាំងទៅហើយក៏អរគុណពួកគាត់ដែរដែលជួយជាជួយខ្ញុំទៅក៏បងហើយជាបោះឆ្នោតហើយក៏បងបងស្គាល់គ្នានៅខាងអាយហ្នឹងក៏ជួយខាត់ជួយខាត់នៅឡៃលៀនម៉ូតូហ្នឹងទៅហើយក៏ចាប់បានហើយប្រគល់ឲ្យបោះប៉លីបោះប៉លីគេហើយយើងធ្វើឯកសារពីបោះខាងកំពង់ចាមវាទៅខាងកំពង់ចាមគឺតំណតំណនៅមួយគ្នាហើយយកប៉លីពីខាងកំពង់ឆ្នាំងទៅកំពង់ចាមដកតាមសុតិវិធីទៅគេប្រគល់ឲ្យប៉លីខាងយើងមកដល់នេះបានប៉លីប្រគល់ឲ្យយើងវិញហើយអរគុណច្រើនមែនទែនដែលបងប្អូនគាត់ជួយ share ជួយហើយជាពិសេសបងប្អូនអ្នកចាប់ឲ្យបាទបាទបងប្អូនបាទអរពិសេសអរគុណញ៉ៅហ៊ានទាំងមួយខ្លាចចៅកុំអញ្ចឹងអរគុណពូគាត់ត្រូវជាពូដែលជួយចាប់ម៉ូតូទាំងគាត់ទៅប្រភេទភីងទាំងខ្លាចចៅមានកំពើងមានអីទៀតប៉ុណ្ណឹងគាត់ទៅសេវាយកអសោម៉ូតូបានអញ្ចឹងទៅហើយក៏អរគុណគាត់មែនទេបាទបើមិនជាអត់មានគាត់ម៉ូតូខ្ញុំមិនបានជាបាត់នឹងទៅដល់ណាណាបាទបាទអរគុណទាំងតាបាទអរគុណបាទបង